សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី 15 ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ប្រទេសរុស្ស៊ីបដិសេធរបាយការណ៍អំពីការតាក់ទងខាងការស៊ើបការណ៍សម្ងាត់ជាមួយពួកសហការីលោកត្រឹមនិងមុនការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំទៅមិញពួកសមាជិកសភាក្នុងតំបន់អាស៊ានទទូចឲ្យច្រានចោលសំណើដាក់ឲ្យប្រើឡើងវិញនៅទោះប្រហារជីវិតក្នុងប្រទេសហ្វីលីពីន មន្ត្រីសេដ្ឋវិមានម្នាក់បានយល់ថារដ្ឋពីរអាចជាឬមិនអាចជាដំណោះស្រាយនៃជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីមួយឆ្នាំបន្ទាប់ពីសរសេរលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកម្នាក់ថ្លែងថាលោកមិនជឿថាមានការរីកចម្រើននៅកម្ពុជាទេគ្រួសារលោកកែមលីរងចាំមើលអ្នកនៅពីក្រោយការស្លាប់របស់លោកកែមលីលោកស្រីភោគសេបានប្រាប់ VOA ថាខ្ញុំមិនជឿទេកូនខ្ញុំដែរខ្ចីលុយណាស់ទីពាក់លុយក៏គេទាលុយដែរគេមិនយកចម្លាប់ចឹងទេ នឹងសេចក្តីរាយការណ៍អំពីរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាប្រាប់តំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាកុំឲ្យលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណនៅថ្ងៃពុធនេះប្រទេសរុស្ស៊ីបានបដិសេធរបាយការណ៍មួយរបស់កាសែត New York Times ដែលថាពួកសមាជិកនៃក្រុមអ្នកឃោសនាបោះឆ្នោតឲ្យលោកប្រធាននៃតំណែងសហរដ្ឋអាមេរិកដូណាល់ត្រាំនិងពួកសហការីឯកទេសរបស់លោកបានតាក់ទងជាមួយពួកមន្ត្រីជាន់ខ្ពស់ផ្នែកស៊ើបការណ៍សម្ងាត់រុស្ស៊ីនិងមុនការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាឆ្នាំទៅមិញសារព័ត៌មាន New York Times និយាយយល់ដល់មន្ត្រីសហរដ្ឋអាមេរិកបច្ចុប្បន្ននិងអតីតមន្ត្រីអាមេរិកបួនអ្នកដែលបាននិយាយថាទីភ្នាក់ងារផ្នែកពង្រឹងច្បាប់និងផ្នែកស៊ើបការណ៍សម្ងាត់ បានស្ទាក់ស្ដាប់និងបានថតសម្លេងការនិយាយទូរស័ព្ទទាក់ទិនជាមួយលោកផលម៉ាណាហ្វតដែលធ្លាប់ជាអ្នកចាត់ចែងការឃោសនាបោះឆ្នោតឲ្យលោកត្រឹមនិងសហការីមួយចំនួនទៀតរបស់លោកដែលគេមិនបានបង្ហាញឈ្មោះកាសែត New York Times ចែងថាលោកម៉ាណាហ្វតបានហៅការរៀបរាប់ទាំងនេះថាមិនសមហេតុសមផលទីលោកក៏បាននិយាយបដិសេធរបាយការណ៍ស្រដៀងគ្នាមួយដោយបណ្ដាញទូតអាមេរិកាំង CNN ដែលថាពួកសហការីរបស់លោកត្រឹមដែលមានរូបមន្ទីរលោកម៉ាណាហ្វតនិងលោកម៉ៃឃលហ្វ្លីនទីប្រឹក្សាសន្តិសុខជាតិដែលនៅពេលនេះបាននៅពេលនេះបានលៀនលែងចេញពីដំណែងហើយនោះបានតាក់ទងជាទៀងទាត់ជាមួយពួកជនជាតិរុស្ស៊ីនៅមុនការបោះឆ្នោតនោះនៅក្នុងទីក្រុងមូស្គូលោកឌីមីទ្រីពេសកូវអ្នកនាំពាក្យប្រធានាធិបតីរុស្ស៊ីបាននិយាយនៅថ្ងៃពុធនេះថាសេចក្តីរាយការណ៍នេះមិនផ្អែកលើការ ពិតជាក់ស្ដែងណាមួយសោះចំណែកឯបណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ីវិញបានដកសារពាក្យសម្ដីសេវាកម្មសិទ្ធិការសម្ងាត់ក្រៅប្រទេសដែលបាននិយាយថារបាយការណ៍អំពីការតាក់ទងគ្នាទាំងនេះគ្មានមូលដ្ឋានទេអ្នកស្រីម៉ារីយ៉ាហ្សាការូវ៉ាអ្នកនាំពាក្យនៃក្រសួងការបរទេសរុស្ស៊ីបាននិយាយនៅក្នុងសន្និសីទកាសែតមួយថាពួកអ្នកការទូតរុស្ស៊ីធ្វើសកម្មភាពនៅក្នុងរង្វង់នៃការប្រតិបត្តិជាធម្មតាសម្រាប់ពួកអ្នកការទូតនៃប្
Man at man bonchor bib vire, slapey with salt in a camp chipam, slapey can up button you by, some rap some my prejums appear with some man, nipper time, team a pay car compare. Nipper young times get a perca pot mean, robot at get liquor car tan rots appear, jump sign a type putney, crowd piece of my prejum can at camatica at gentry. Cap some my. ការសម្ភាសន៍ប្រជុំដឹកនាំដោយលោកហេងសំរិនប្រធានរដ្ឋសភានេះធ្វើឡើងក្រោយពីនាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនទាមទារឲ្យធ្វើវិសោធនកម្មច្បាប់
ដើម្បីបញ្ចប់អាជីពនយោបាយរបស់អ្នកនយោបាយដែលត្រូវតុលាការខ្មែរសម្រាប់ធម្មនទូទន្ធងសំណើរបស់ហ៊ុនសែនឲ្យធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនេះរងការរិះគន់ថាជាវិធានការរំលាយគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកឹមសុខាដែលជាគូប្រជែងដ៏មានសក្តានុពលសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ 2018នៅក្នុងប្រតិកម្មជានៅឆ្នាំ2018លោកសំរងស៊ីបានលាលែងចេញពីតំណែងប្រធានគណៈបក្សសង្គ្រោះជាតិដែលជាវិធានការទប់ស្កាត់កុំឲ្យរដ្ឋាភិបាលរបស់ហ៊ុនសែនរំលាយគូប្រកួតដ៏មានប្រជាប្រិយភាពនេះក្រុមសមាជិកសភាក្នុងតំបន់អាស៊ីអាគ្នេយ៍នៅថ្ងៃពុធនេះ បានទទួលឲ្យសភាហ្វីលីពីនច្រានចោលសេចក្តីព្រាងច្បាប់មួយដែលចង់ដាក់ឲ្យប្រើប្រាស់ឡើងវិញនៅទូប្រហាជីវិតក្នុងប្រទេសហ្វីលីពីនដោយបានចាត់ទុកសំណើច្បាប់នេះថាជាដំណើរថយក្រោយសម្រាប់តំបន់អាស៊ានទាំងមូលនេះបើយោងតាមសេចក្តីថ្លែងការណ៍មួយរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានចេញផ្សាយនៅថ្ងៃទី15ខែកុម្ភៈនេះ ប្រតិកម្មរបស់ក្រុមសមាជិកសភាក្នុងតំបន់អាស៊ានដែលមានរួមបញ្ចូលមានសមាជិកសភាកម្ពុជាចំនួន 9 រូបនិងសមាជិកសភាម៉ាឡេស៊ី 6 រូបបានកើតឡើងខណៈដែលសភានៃប្រទេសហ្វីលីពីនកំពុងពិភាក្សាគ្នាអំពីសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះក្រុមសមាជិកសភាអាស៊ានទាំងនេះបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍រួម របស់ពួកគេថាសេចក្តីព្រាងច្បាប់ដែលរដ្ឋសភាហ្វីលីពីនកំពុងពិភាក្សាដើម្បីអនុម័តនេះបានធ្វើឲ្យមានហានិភ័យដល់កិត្តិនាមរបស់ប្រទេសហ្វីលីពីនលើឆាកអន្តរជាតិព្រមទាំងបានបង្អាក់ការរីកចម្រើនរបស់តំបន់ក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកនេះក្នុងការឈានឆ្ពោះទៅលុបបំបាត់ទោសប្រហារជីវិតក្នុងសកលលោក ជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីមួយឆ្នាំបន្ទាប់ពីសរសេរលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកម្នាក់ថ្លែងថាលោកមិនជឿថាមានការរីកចម្រើននៅកម្ពុជាទេគ្រួសារលោកកែមលីរងចាំអ្នកនៅពីក្រោយការសម្លាប់លោកកែមលីនិងសេចក្តីរាយការណ៍អំពីរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជា ប្រាប់តំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាកុំឲ្យលោកដៃចូលក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាហើយនៅក្នុងការផ្សាយ 30 នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសេតវិមាននៅតែមិនស្ដាប់នរណាទាំងអស់តាក់ទងបំរាមការធ្វើដំណើររបស់ប្រធានាធិបតីត្រាំបណ្ដឹងប្រឆាំងប្រធានាធិបតីត្រាំកើតឡើងមិនដល់ 3 សប្ដាហ៍នៃការកាន់តំណែងជាប្រធានាធិបតីរបស់លោកកូរ៉េ ខាងត្បូងរងសម្ពាធក្នុងការផ្គាប់ចិត្តលោកត្រាំលើរឿងពាណិជ្ជកម្មនិងសេចក្តីរាយការណ៍អំពីលោកត្រាំនិងតារាសម្ដែងលោកស្វតសិនណេកឺរិះគន់គ្នាទៅវិញទៅមកអំពីប្រជាប្រិយភាពរបស់កម្មវិធី Apprentice លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington កាលពីខែកុម្ភៈឆ្នាំមុនសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិក 7 នាក់បានសរសេរលិខិតមួយច្បាប់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជាសម្ដែងនូវការព្រួយបារម្ភរបស់ពួកគាត់អំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាមួយឆ្នាំក្រោយមក សមាជិកព្រឹទ្ធសភាម្នាក់ដែលប្តូរផ្ដើមការសរសេរលិខិតនោះថ្លែងថាលោកមិនជឿថាមានការរីកចម្រើនដែលមានអត្ថន័យនៅក្នុងប្រទេសកម្ពុជាទេលោកពុជរិស័យនៃ VOA រាយការណ៍នេះពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅក្នុងលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជាកាលពីថ្ងៃទី 11កុម្ភៈឆ្នាំ 2016 សមាជិកព្រឹទ្ធសភាអាមេរិក7នាក់មកពីគណៈបកប្រជាធិបតេយ្យបានសម្ដែងនូវការព្រួយបារម្ភអំពីបញ្ហាផ្សេងៗ រួមមានទាំងភាពមិនប្រក្រតីនៅក្នុងការបោះឆ្នោតក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ 2013ចំនួនដីធ្លីហើយនឹងការជួញដូរមនុស្សសមាជិកព្រឹទ្ធសភាអាមេរិកទាំង 7 រូបនោះមានរួមលោកគ្រីស្តូហ្វឺមឺហ្វីលោករីឆាដប្លូមិនតាល់មកពីរដ្ឋខណេតិកិតលោកស្រីអេមីគ្លូបូឆានិងលោកអាល់ហ្វ្រាំងកិនមកពីរដ្ឋមីនីសូតាលោកស្រីម៉ារីយ៉ាខេនវែលមកពីរដ្ឋវ៉ាស៊ីនតោនលោកឆែលដិនវ៉ៃតហោសមកពីរដ្ឋរូតអៃឡែន និងលោកសៃអេលីសាបេតវ៉ារ៉ិនមកពីរដ្ឋម៉ាសាឈូសេតស៍លិខិតនោះបានផ្ញើជូនលោកនាយករដ្ឋមន្ត្រីប៉ុន្មានថ្ងៃមុនលោកនិងមេដឹកនាំអាស៊ានអាទៀតជួបជាមួយលោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិក
Barack Obama nơi khnông kích prichum kompul, roviêng xa rốt Amrích nâng xa mạc cùng Asien, nơi Romaniyatan Sunny Lands, nơi rốt California, đang bấy bị phía xa khní ôm bì ca thua bình nịch cám, nâng kích xa hạ prati bạc cá khnông vị sai chia trả ơn, nơi krom cô nữ bài nghĩa tờ rô Asi, rốt bò rốt bà lục Obama, hào tha Pivot to Asia. Xa mạc chức prích xa phía tiang pram bì nè, thay tha bụ kê xa xê lị khất nút khnông niêm chi mất rốt bò Campuchia, đã chọn ở miền ca tiện tôn khní giang rừng mõm rô viêng prate tiang bì, bọn ta miền ca bùi bà rộm ôm bì chạ la chol khnông vị sai sân cúm, nâng nữ mái khnông prate Campuchia. Mỗi chân năm cơ hội mộng, xa mạc chức prích xa phía Christopher Murphy nơi rốt Connecticut, đã ban nôm một kê khnông ca xa xê lị khất nút, ban thay prap VOA khnông xa email mùi, tha lúc mình chưa tha miền ca đi chôm rãn, prakop đòi át tên này tê. Lúc thay tam xong đầy đàm tha, khiom nơi tại miền ca bùi bà rộm, ông Pi lùm nôm nơi ông Pơ Hằng Xá, hơi nâng chạy là chó phần này xong cùm nâng nữ mái, đại miên can tài trang đáu nơi khnông prate Campuchia. Khnông lịch khách tư can lục hồn sàn, xa mạch chức prích xa phía tiang pram pi nhạc ban xâm đai nơi ca bà rộm rụt bọc bụi kê. Ông Pi ca khóa ca cổ rụp sử thị mô nữ nơi Campuchia, đòi ban đọt xa rong ca viê bà hà đòi krom nhạc quòm trô rò tha bị bál, tư lưu xa mạch chức xa phía pi nhạc nơi kênh bạc bà chăng, nơi mục xa phía chiết ca pi khai tụ lá, chân năm pi bòn đập răm. Khnông xa email mọc can VOA ca bị thang ngay sọc môn, lục mơ phí ban xong cột ngôn tư lưu xa rạ xong khăn, nơi ca cổ rụp sử thị mô nữ, lục ban thay khnông xâm đầy đa âm tha, bà chìa bà rốt Campuchia, cua tài miên rò tha bị bà muối, đài lưu tệ thò, nâng miên tầm lá phiếp chiêng ni, đài chưa chạy tư lưu nị tệ rốt, sử thị mô nữ, nâng sử thị càng cắp đầy thli. Lúc này dô ra mình dây nơi bà chìa Campuchia tự ban kê rê ca tha, ban phía nhau lịch khất nút tư can xa mạch chức prích xa phía Amrích Vĩnh, đói mình ban an. Lục Phai Sĩ Phán nhận nôm biện nây tí đầy ca kênh rộng mân tây Campuchia, bàn thay lãnh bạp VOA tam tù lưu sạp, thá viê mân mên chia kà tà bạc kích, xâm rạp rõ thà phị bà Campuchia, chlòi chlòng chìa mùi xạ phía xà rõn ảm rạch tê. Thà mân thà rì rõ thà phị bà lúc ạc mên ảnh nắp, chân ông ca chlòi chlòng chìa mùi xạ phía, vì bỏ hệ xà rõm bích kết đối chứa xà rõm bích kết nhận nắp một phê xa bật màu, mân quốc bình chìa rì xà với mà rì rõ thà phị bà tê, thà mân thì ជាឯកការងារមួយដាច់ដោយឡែកស្ថិតនៅក្នុងឯកូលការអន្តរជាតិផងដែរលោកសុបអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ VOA កាលពីសប្តាហ៍មុននេះថាកម្ពុជាជារដ្ឋអធិបតេយ្យមួយដែលមិនមែនចេះតែអនុវត្តតាមការចង់បានឬការទាមទាររបស់បរទេសណាមួយនោះទេបរិជាមកចក់កម្ពុជាជារដ្ឋឯករាជ្យមិនមានអធិបតេយ្យ អ្វីដែលមិនមែនផុតតែក្នុងសមត្ថកិច្ចនៃអធិបតេយ្យរបស់ជាតិទេអានឹងមិនអាចអនុវត្តតាមបានទេមិនមែនអ្នកក្រៅជាសិស្សវត្តអធិបតេយ្យបានទេអញ្ចឹងក្នុងរយៈពេលមួយឆ្នាំជាងមកបើសិនណាជាវាអត់មានប្រែប្រួលអីគឺគណៈបកជំនួនក៏ដូចជារដ្ឋាភិបាលឬគឺតាមកម្មវិធីជួបបាយរបស់ខ្លួនដែលត្រូវបានជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងរួចហើយអញ្ចឹង ມັນແມ່ນຊົງບໍລິຕິມາບໍສະຕອມໂຕລີລັດຖະພິພາກະນະປະຊາຊົນອອກຈະສະຫນາວຕາໄປອອກການອຳນາດຂອງລັດຖະພິພາທີ່ນັ້ນໂຕຊິຢ່າງນາກໍໄດ້ການຄວາສການឆ្លើយຕອບໃນແຕ່ຖືឲ្យສະມາຊິກປະຊາພິພາເມີຟີມີການປ່ອຍບາລົມក្នុងສາອີເມວດອດດາຍມາກັນ VOA ສະມາຊິກປະຊາພິພາໃນລັດຄະເນດິກິດບານຖ້າຍຖ້າຂ້ອຍມີການລຸມຄານក្នុងຈິດໄດ້ຍືງມັນບານຕຕួលການឆ្លើយຕອບປີສໍານະລູກນິຍົກລັດມົນຕີຫຸນໄຊນ Lục Chris Coons ជាសមាជិកប្រសិទ្ធភាពខាងគណៈបកប្រជាធិបតេយ្យមកពីរដ្ឋ Delaware លោក Time Tiang ជាសមាជិកម្នាក់នៅក្នុងគណៈកម្មាធិការប្រសិទ្ធភាពទទួលបន្ទុកកិច្ចការការបរទេស ទោះ ជាលោកមិនមែនជាសមាជិកប្រសិទ្ធភាពម្នាក់ដែលបានសរសេរលិខិតជូនលោកហ៊ុនសែនក៏ដោយ ក៏លោក Coons បានថ្លែងប្រាប់ VOA ថានៅក្រោមរដ្ឋបាលលោក Trump សហរដ្ឋអាមេរិកចាំបាច់ត្រូវតែបន្តយករឿងសិទ្ធិមនុស្សសេរីភាពសារព័ត៌មាននិងការលើកតម្កើងលទ្ធិប្រជាធិបតេយ្យ មកធ្វើជាសេចក្តីថ្លៃថ្នូរចម្បងនៃគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកសមាជិកប្រសិទ្ធភាពចនមាខេនជាអតីតបេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិករបស់គណៈបកសាធារណរដ្ឋកាលពីឆ្នាំ2008លោកថែមទាំងជាប្រធានគណៈកម្មាធិការប្រសិទ្ធភាពសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការយោធាដ៏មានឥទ្ធិពលមួយរូបលោកបានថ្លែងប្រាប់ VOA ថាទំនាក់ទំនងយ៉ាងជិតស្និទ្ធរបស់កម្ពុជាជាមួយប្រទេសចិនជាការគួរឲ្យព្រួយបារម្ភមួយ VOA មិនទាន់អាចតាក់ទង សមាជិកប្រសិទ្ធភាព6នាក់ទៀតដែលបានសរសេរលិខិតនោះបាននៅឡើយទេមកទល់នឹងថ្ងៃអង្គារនេះរាយការណ៍ពីរដ្ឋធានី Washington
ខ្ញុំពូរិស័យ VOA ម្លៃត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅក្នុងម៉ាត1ក្នុងរាជធានីភ្នំពេញតុលាការបានបញ្ចប់ការស៊ើបអង្កេតនេះហើយគ្រងនឹងបើកសវនាការនៅដើមខែក្រោយប៉ុន្តែគណៈសំណួរនៅតែមិនទាន់មានចម្លើយថាតើនរណានៅពីក្រោយការសម្លាប់លោកកែមលីនោះក្រុមគ្រួសារលោកកែមលីបានប្រាប់ថាពួកគេកំពុងរង់ចាំមើលអ្នកនៅពីក្រោយការសម្លាប់នេះលោកសុនារិននៃ VOA រាយការណ៍រឿងនេះពីខេត្តតាកែវដូចតទៅម្ដាយរបស់លោកបណ្ឌិតកែមលីលោកស្រីភោគសេអាយុ77ឆ្នាំនៅតែមានចម្ងល់ក្នុងចិត្តជាប់ជានិច្ចថាតើហេតុអ្វីបានជាកូនប្រុសរបស់លោកស្រីត្រូវបានគេបាញ់សម្លាប់លោកស្រីរស់នៅក្នុងស្រុកកំណើតរបស់លោកកែមលីស្ថិតនៅក្នុងភូមិអង្គតកប់ឃុំសំបូរស្រុកត្រាំកក់ខេត្តតាកែវលោកស្រីមិនជឿថាលោកកែមលីជាពាក់លុយគេ3000ដុល្លារនោះទេខ្ញុំមិនជឿទេកូនខ្ញុំដែរខ្ចីលុយណាស់ជាពាក់លុយក៏គេទាលុយដែរគេមិនយកចម្លាប់ចឹងទេគេជាពាក់រាប់លាននោះយើងពាក់3000ចាំបាច់ចម្លាប់គេតាកតងនឹងសាវនាការជំនុំជម្រះដែលក្រុងនឹងធ្វើឡើងនៅថ្ងៃទី1ខែមិនិនាខាងមុខនេះលោកស្រីចង់ឲ្យតុលាការរកយុត្តិធម៌ជូនកូនប្រុសរបស់លោកស្រីឲ្យគេរកឲ្យឃើញចង់ឲ្យរកយុត្តិធម៌ឲ្យណាលោកកែមលីធ្លាប់ជាអ្នកវិភាគនយោបាយនិងសង្គមដ៏ល្បីល្បាញម្នាក់លោកត្រូវបានគេបាញ់សម្លាប់តែប៉ុន្មានថ្ងៃបន្ទាប់ពីលោកធ្វើការអត្ថាធិប្បាយលើរបាយការណ៍របស់អង្គការ Global Witness ដែលមានមូលដ្ឋាននៅទីក្រុងឡុងប្រទេសអង់គ្លេសរបាយការណ៍របស់អង្គការនេះបានលាតត្រដាងពីចំនួនទឹកប្រាក់ក្នុងអាជីវកម្មប្រហែល200លានដុល្លារអាមេរិករបស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូនប្រុសរបស់លោកកែមលីគឺលោកកែមរិទ្ធិសិទ្ធមានប្រសាសន៍ថាក្រុមគ្រួសាររបស់លោកបានអនុញ្ញាតឲ្យសាធារណជនចិត្តឆ្ងាយចូលមកគោរពនិងអុជធូបជូនបងប្រុសរបស់លោកដោយសេរីលោកបន្ថែមថាមានមនុស្សចាប់ពី30ទៅ50នាក់មកគោរពនិងអុជធូបជូនលោកកែមលីជាពិសេសនៅថ្ងៃចុងសប្តាហ៍លោកបានឲ្យដឹងទៀតថាកាលពីសប្តាហ៍មុនអាជ្ញាធរភូមិបានណែនាំរូបលោកឲ្យរាយការណ៍ពីចំនួនមនុស្សដែលចូលមកគោរពលោកកែមលីជារៀងរាល់សប្តាហ៍ឬជារៀងរាល់ខែថ្មីៗនេះគឺខ្ញុំមានព័ត៌មានពីខាងរដ្ឋអំណាចមានអ្នកភូមិណាគឺមានអ្នកខាងលើភូមិហ្នឹងគឺគេសូមឲ្យខាងប្រធានភូមិហ្នឹងគឺស្ទង់ចំនួនដែលអ្នកចូលរួមក្នុងមួយថ្ងៃអញ្ចឹងណាមេឃុំសម្បូរលោកញ៉ាំឈនមានប្រសាសន៍ថាមិនមានហេតុផលនៅពីក្រោយនៃការស្នើសុំទិន្នន័យទាំងនោះនោះទេចំនួនប្រភេទទាំងអស់ហ្នឹងក៏ខ្ញុំមិនបានយកទៅណាគឺគ្រាន់តែការគ្រប់គ្រងក្នុងឃុំឲ្យដឹងថាក្នុងឃុំហ្នឹងមានប្រមាណដែលគាត់អញ្ជើញមកហ្នឹងបាទលោកកែមលីត្រូវបានបាញ់សម្លាប់នៅវេលាម៉ោង9ព្រឹកថ្ងៃទី10ខែកក្កដាកាលពីឆ្នាំមុននៅក្នុងម៉ាតរបស់ស្ថានីយ៍ចាក់សាំងកាតិចក្បែរស្តុបបូកូនៅពេលលោកកំពុងពិសាកាហ្វេពេលព្រឹកការបាញ់សម្លាប់នេះត្រូវបានគេមើលឃើញថាជាករណីបាញ់សម្លាប់ក្នុងមូលហេតុនយោបាយភ្លាមៗនៃការបាញ់សម្លាប់នោះសមត្ថកិច្ចបានចាប់បុរសម្នាក់ដែលអះអាងថាខ្លួនឈ្មោះជួបសម្លាប់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលជាតិនិងអន្តរជាតិមានមន្ទិលសង្ស័យពីឈ្មោះជួបសម្លាប់វីដេអូនៃការសារភាពរបស់ជួបសម្លាប់ត្រូវបានចុះផ្សាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយដែលស្និទ្ធនឹងរដ្ឋាភិបាលនៅក្នុងវីដេអូនោះជួបសម្លាប់បានសារភាពថាខ្លួនបានបាញ់សម្លាប់លោកកែមលីដោយសារតែជំពាក់លុយ3000ដុល្លារក្រោយមកនគរបាលតុលាការនិងសារព័ត៌មានបានរកឃើញថាបុរសម្នាក់នោះមានឈ្មោះថាអឿតអាងអាយុ43ឆ្នាំនិងរស់នៅក្នុងខេត្តសៀមរាបលោកអឿតអាងត្រូវបានចោទប្រកាន់ពីបទល្មើសឃាតកម្មគិតទុកជាមុននិងការអាវុធដោយខុសច្បាប់ដែលលោកអាចប្រឈមនឹងការជាប់ពន្ធនាគារមួយជីវិតប្រសិនបើរកឃើញកំហុសកាលពីចុងខែធ្នូឆ្នាំ2016តុលាការបានបញ្ចប់ការស៊ើបអង្កេតលើករណីបាញ់សម្លាប់នេះទោះជាយ៉ាងណាក្រុមសិទ្ធិមនុស្សនិងក្រុមគ្រួសារនិយាយថាពួកគេមិនជឿលើការស៊ើបអង្កេតរបស់តុលាការនិងសមត្ថកិច្ចនោះទេអូនប្រុសរបស់លោកកែមលែងមានប្រសាសន៍ថាលោកនឹងមិនចូលរួមសវនាការនៅដើមខែក្រោយនោះទេដោយសារលោកមិនត្រូវបានតុលាការអញ្ជើញចូលរួមនិងដោយសារសមត្ថកិច្ចមិនបញ្ចេញកាមេរ៉ាសវត្ថិភាពកាលពីសប្តាហ៍មុនលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានបង្ហោះសេចក្តីសម្រេចមួយរបស់តុលាការអាមេរិកដែលតុលាការអនុញ្ញាតឲ្យលោកសំរងស៊ីអាចចេញសំណើរបស់លោកទៅក្រុមហ៊ុនប្រេងឆេវរ៉ុនដើម្បីបង្ហាញកាមេរ៉ាសវត្ថិភាពអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលរួមទាំង VOA ផងនោះបានស៊ើបអង្កេតក្រុមគ្រួសារជួបសម្លាប់រហូតដល់ខេត្តសៀមរាបម្ដាយប្រពន្ធនិងអ្នកជិតខាងរបស់ជួបសម្លាប់បានប្រាប់អ្នកសារព័ត៌មានថាជួបសម្លាប់ដែលជាអតីតទាហានខ្មែរក្រហមជាមនុស្សក្រីក្រខ្លាំងនិងគ្មានមុខរបរច្បាស់លាស់លោកប្រេតអាដាមនាយកអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីជំរុញឲ្យតុលាការនិងអាជ្ញាធរវិច្ឆិកមុខអ្នកនៅពីក្រោយនៃការសម្លាប់នេះ He may be the person who pulled the trigger.គាត់ប្រហែលអាចជាអ្នកបាញ់សម្លាប់ប៉ុន្តែអ្វីដែលសំខាន់គឺចង់ដឹងថាតើនរណាបញ្ជាឲ្យបាញ់សម្លាប់និងចំណាយលុយសម្រាប់ឃាតកម្មនេះនេះយើងមិនដឹងទេប្រសិនបើប៉ូលីសពិតជាចង់រកឃាតករមែនពួកគេអាចរកឃើញ
លោកអាដាមមិនមានជំនឿថាមានយុត្តិធម៌ពិតប្រាកដសម្រាប់លោកកែមលែងនោះទេដោយលោកលើកឡើងពីបទពិសោធន៍នៃការបាញ់សម្លាប់បែបនយោបាយកាលពីអតីតកាលការបាញ់សម្លាប់នេះចម្លែកណាស់ហេតុអ្វីអ្នកបាញ់សម្លាប់គ្រាន់តែដើរចេញពីកន្លែងបាញ់សម្លាប់ហើយឲ្យគេចាប់ដោយមិនមានគម្រោងរត់គេចនេះហាក់ដូចជាការភ្ញាក់ផ្អើលមួយសម្រាប់ខ្ញុំខ្ញុំនៅតែអត់យល់ប៉ុន្មានថ្ងៃក្រោយពីការបាញ់សម្លាប់លោកកែមលីវីដេអូមួយផ្សេងទៀតត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គម Facebook ក្នុងវីដេអូនោះគេឃើញជួបសម្លាប់រត់ត្រឹកត្រឹកតាមបណ្ដោយផ្លូវម៉ៅសេតុងពីកន្លែងកើតហេតុឆ្ពោះទៅកាន់ទិសដៅនៃផ្លូវនរោដមគេអាចមើលឃើញច្បាស់នៅក្នុងវីដេអូថាជួបសម្លាប់រត់មិនទាន់បានចម្ងាយប៉ុន្មានផងអញ្ញាធរបានជិះតាមពីក្រោយជួបសម្លាប់ហើយហាក់ដូចជារងចាំឲ្យជួបសម្លាប់ឡើងម៉ូតូជាមួយដើម្បីឲ្យផុតពីការវាយប្រហាររបស់មហាជនអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របដិសេធអធិប្បាយលើបញ្ហានេះដោយថាករណីនេះស្ថិតនៅលើដៃតុលាការអ្នកនាំពាក្យអัยការអមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាន់ណាមានប្រសាសន៍ថាតុលាការកំពុងរៀបចំនីតិវិធីក៏ហៅជនជាប់ចោទភាគីនៃរឿងក្តីសាក់សីអ្នកជំនាញនិងមន្ត្រីនគរបាលយុត្តិធម៌ដើម្បីចូលរួមសវនាការលោកបញ្ជាក់ថាសវនាការនេះជាការជំនុំជម្រះដោយត្រូវដំណើរការកិច្ចពិភាក្សាដេញដោលស្ដាប់ចម្លើយបុគ្គលដែលត្រូវបានកោះហៅពិនិត្យភស្តុតាងនានានិងដាក់សេចក្តីសន្និដ្ឋានលោកហៀងណារិតអាយុ45ឆ្នាំជាសន្តិសុខបម្រើការនៅហាង Global Mart ចម្ងាយប្រមាណ20ម៉ែត្រពីកន្លែងសម្រាប់លោកកែមលីមានប្រសាសន៍ថាលោកបានលើសម្លេងបាញ់ពីរគ្រាប់ចេញពីកន្លែងដែលឃាតករសម្រាប់លោកកែមលីលោកបន្តថាបន្ទាប់មកលោកបានឃើញបរិសម្នាក់បានរត់ចេញក្នុងសភាពមិនប្រញាប់នោះទេតាមបណ្ដោយផ្លូវម៉ៅសេតុងលោកបន្តថារូបរាងបរិសដែលលោកបានឃើញនោះជាជួបសម្លាប់ដែលត្រូវបានគេផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook និងបណ្ដាញសារព័ត៌មានគេថាបាញ់កែមលីបាញ់កែមលីអញ្ចឹងដល់អញ្ចឹងខ្ញុំទៅមើលទៅគេតកទៅមើលតែកែមលីហ្នឹងហើយគេតករត់កាត់មុខខ្ញុំហ្នឹងតែយើងក៏អត់សូវបានចំណាំមិនសូវបានចាប់អារម្មណ៍ណាតែពូបពូមើលភិនភាពអហបហាលនឹងអ្វីដែលគេបង្ហាញលើ Facebook លើអីហ្នឹងប្រហែលជាហ្នឹងដែរអត់បាទហ្នឹងហើយបកម្នាក់ហ្នឹងលោកចង់ឲ្យអាញាធរវិច្ឆិកមុខអ្នកបញ្ជាពីក្រោយនៃការបាញ់សម្លាប់នេះបាទសូមឲ្យចង់សំណើពើឲ្យធ្វើម៉េចឲ្យវិច្ឆិកមុខឲ្យដឹងថាអ្នកណាបញ្ជាអ្នកណាអីនេះពីក្រោយអញ្ចឹងទៅតាមការពុតបុគ្គលហ្នឹងមិនមែនជាអ្នកទៀតដោយចិត្តឯងទេតាមខ្ញុំគិតគាត់ហ្នឹងមិនអាចជាពាក់លុយឲ្យគាត់ហ្នឹងបានទេបាទយើងមើលទៅខុសពណ៌ខុសសម្បល់នេះបាទវាសិតអានេះអាការទៅចប់ប្រកាន់ថាជាពាក់លុយ3000ជាការប្រឌិតទេមកដល់ពេលនេះកាមេរ៉ាសវត្ថិភាពនៅកន្លែងដែលលោកកែមលីត្រូវបានបាញ់សម្លាប់នោះមិនទាន់ត្រូវបានបញ្ចេញជាសាធារណៈនៅឡើយទេបុគ្គលិកនៅកន្លែងចាក់សាំងនិងម៉ាតក៏មិនត្រូវបានអនុញ្ញាតឲ្យនិយាយអំពីការបាញ់សម្លាប់នេះដែរចំណែកបុគ្គលិកចាក់សាំងម្នាក់និយាយដោយសុំមិនបញ្ចេញឈ្មោះថាសមាជិកបានហៅអ្នកគិតលុយនិងអ្នកលក់កាហ្វេនិងបុគ្គលិកផ្សេងទៀតដែលធ្វើការនៅក្នុងម៉ាតទៅសាកសួរជាបន្តបន្ទាប់លោកបន្តថាតាមការបញ្ជាក់ពីបុគ្គលិកដែលស្គាល់គ្នាជួបសម្លាប់ពិតជាមនុស្សដែលបានបាញ់សម្លាប់លោកកែមលីទោះជាយ៉ាងណាលោកថាមានតែកាមេរ៉ាសវត្ថិភាពប៉ុណ្ណោះដែលអាចបញ្ជាក់ពីភាពពិតប្រាកដនៃរឿងនេះបានកាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងអ្នកវិភាគមួយរូបគឺលោកកឹមសុខពាក់ព័ន្ធនឹងការអះអាងថាគណៈបកប្រជាជនកម្ពុជានៅពីក្រោយការបាញ់សម្លាប់លោកកែមលីលោកព្រះអាដាមចាត់ទុកការប្តឹងនេះជាការបំបិតសិទ្ធិអ្នករិះគន់លោកស្រីប៊ូរចនាភរិយារបស់លោកកែមលីនិងកូនប្រុស5នាក់បានកិច្ចខ្លួនទៅក្រៅប្រទេសចាប់ពីខែសីហាឆ្នាំ2016ដោយសារមានការបារម្ភពីសុវត្ថិភាពលោកស្រីកំពុងរៀបចំឯកសារមួយចំនួនដើម្បីសុំសិទ្ធិចរកោនទៅរស់នៅប្រទេសអូស្ត្រាលីរីកាពីខាត់តកៅខ្ញុំសុននរិន VOA លោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនបានប្រាប់តំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាកុំឲ្យលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកប្រាក់សុខុនបានថ្លែងយ៉ាងដូចនេះមួយខែក្រោយពីភាគីកម្ពុជានិងអង្គការសហប្រជាជាតិបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាមួយដើម្បីបន្តសុពលភាពរបស់ការិយាល័យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សប្រចាំកម្ពុជាកាលពីថ្ងៃច័ន្ទទី19ខែធ្នូឆ្នាំ2016លោកហុលរស្មីនៃ VOA រាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅក្រោយពីរដ្ឋាភិបាលកម្ពុជាយល់ព្រមឲ្យការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបន្តវត្តមាននៅប្រទេសកម្ពុជាលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសបានបញ្ជាក់សារជាថ្មីដល់តំណាងការិយាល័យនេះថាមន្ត្រីជាតិជ្រៃក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជាលោកប្រាក់សុខុនបានថ្លែងបញ្ជាក់យ៉ាងដូចនេះនៅក្នុងជំនួបមួយជាមួយលោកស្រីវ៉ាន់ហេលី
ដំណាងប្រចាំប្រទេសនៃការិយាល័យនេះដែលត្រូវបានធ្វើឡើងនៅក្រសួងការបរទេសកាលពីថ្ងៃអង្គារលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសបានប្រាប់ក្រុមអ្នកសារព័ត៌មានថាលោកប្រាក់សុខុនបានជម្រាបលោកស្រីវ៉ាន់ហេលីឲ្យគោរពអធិបតេយ្យភាពរបស់កម្ពុជាតែដំណឹងស្រង់ទៅបានមានសំណពោសំឲ្យការិយាល័យនេះអន្តរស្នងការសិទ្ធិមនុស្សនៅកម្ពុជាយកចិត្តទុកដាក់ចំពោះការគោរពឲ្យបានសំដៅចំពោះអធិបតេយ្យភាពរបស់កម្ពុជាហើយនឹងជៀសវាងការជិតជែកចូលទៅកាន់ផ្ទៃក្នុងរបស់កម្ពុជាកាលពីខែធ្នូឆ្នាំ2016ប្រទេសកម្ពុជាដែលមិនសប្បាយចិត្តនឹងការិយាល័យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សប្រចាំកម្ពុជាហើយព្រមមានបិទទ្វារការិយាល័យនេះផងនោះបានផ្ដល់ការអនុញ្ញាតជាថ្មីដើម្បីឲ្យការិយាល័យនេះបន្តធ្វើការសិទ្ធិមនុស្សរបស់ខ្លួននៅក្នុងប្រទេសនេះតទៀតក្រោយពេលកិច្ចចរចាគ្នាបានធ្វើឡើងអស់រយៈពេលជាច្រើនសប្តាហ៍ភាគីកម្ពុជានិងអង្គការសហប្រជាជាតិបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាមួយដើម្បីបន្តសុពលភាពកាលពីថ្ងៃច័ន្ទទី19ខែធ្នូឆ្នាំ2016រដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ពីជំហរបដិញ្ញាក្នុងការលើកកម្ពស់ការការពារសិទ្ធិមនុស្សសេរីភាពប្រជាធិបតេយ្យជាមួយអង្គការសហប្រជាជាតិដោយឈរលើភាពជាដៃគូស្មោះត្រង់គោរពគ្នាទៅវិញទៅមកហើយនឹងមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាលោកសំចន្ទគាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាន6ថ្លែងថារដ្ឋាភិបាលកម្ពុជាត្រូវបែងចែកឲ្យច្បាស់អំពីបញ្ហាជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនៅក្នុងប្រទេសលោកថាតំណាងការិយាល័យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជានៅតែមានសិទ្ធិនៅក្នុងការតាមឃ្លាំមើលនិងសួរនាំរដ្ឋាភិបាលពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនានាឬក៏ការផ្ដល់អនុសាសន៍ដើម្បីលើកកម្ពស់ការគោរពសិទ្ធិមនុស្សដែលលោកថាមិនមែនជាការលូកដៃចូលកិច្ចការផ្ទៃក្នុងប្រទេសនោះឡើយបើការសួរនាំការផ្ដល់អនុសាសន៍មិនបានប្រដៅស្មើនឹងមិនមានការចល័យសិទ្ធិមនុស្សនៅកម្ពុជាទេនៅគ្រាដែលស្ថានភាពសិទ្ធិមនុស្សកម្ពុជាត្រូវគេមើលឃើញថាកំពុងស្ថិតក្នុងសភាពយ៉ាប់យ៉ឺននៅឡើយនោះលោកសំចន្ទគាថ្លែងបញ្ជាក់ថាតំណាងការិយាល័យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សប្រចាំកម្ពុជាមិនអាចទន់ជ្រាយក្នុងការផ្ដល់យោបល់អំពីបញ្ហារំលោភបំពានសិទ្ធិមនុស្សនៅក្នុងប្រទេសនេះឡើយបើសិនជាខាង UN លោកទទួលចំហដោយមិនអើពើទុកឲ្យរដ្ឋាភិបាលធ្វើអ្វីតាមពេលចិត្តនោះបញ្ហាសិទ្ធិមនុស្សបញ្ហាលទ្ធិជាតបតៃនៅប្រទេសកម្ពុជានឹងធ្លាក់កោនភាពទុកជាមិនខានទេអញ្ចឹងមានតែ UN ហើយដែលជាអ្នកជួយត្រួតត្រងជាអ្នកជួយផ្ដល់អនុសាសន៍ទៅដល់រដ្ឋាភិបាលឲ្យពង្រឹងការអនុវត្តក្នុងការលទ្ធិជាតបតៃនិងជំនុំនៅប្រទេសកម្ពុជានេះលោកស្រីវ៉ាន់ហេលីតំណាងប្រចាំប្រទេសនៃការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានបញ្ជាក់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលថាការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនិងបន្តធ្វើការងារដោយផ្អែកទៅតាមធម្មនុញ្ញរបស់អង្គការសហប្រជាជាតិលោកស្រីបានមានប្រសាសន៍ក្នុងន័យដើមថាការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនិងបន្តចូលរួមដោះស្រាយនៅក្នុងស្មារតីស្ថាបនាដែលមានបំណងធ្វើឲ្យកាន់តែស្របជាមួយសិទ្ធិសញ្ញាស្តីពីសិទ្ធិមនុស្សដែលសិទ្ធិសញ្ញាជាច្រើនត្រូវបានប្រទេសកម្ពុជាផ្ដល់ស្ថានអនុម័តហើយដូច្នេះប្រទេសនេះយល់ព្រមធ្វើទៅតាមសិទ្ធិសញ្ញាទាំងនោះផ្ដើមជាមីការយល់ឃើញរបស់អង្គការសហប្រជាជាតិសិទ្ធិសញ្ញាទាំងនោះបញ្ជាក់ច្បាស់ថាការងារដែលបានធ្វើដើម្បីអនុវត្តកិច្ចការសិទ្ធិមនុស្សនេះមិននាំឲ្យមានការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងដែលអនុលោមទៅតាមធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនោះឡើយទោះបីជាមានការយល់ឃើញខុសគ្នារវាងទស្សនៈរបស់រដ្ឋាភិបាលនិងទស្សនៈរបស់អង្គការសហប្រជាជាតិក៏លោកស្រីជឿជាក់ថារដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិនៅតែអាចធ្វើការជាមួយគ្នាបានដដែលលោកស្រីបញ្ជាក់បន្ថែមក្នុងន័យដើមថាគម្លាតអាចត្រូវបានធ្វើឲ្យរួមតូចជាមួយនឹងការទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដែលខ្ញុំបានយល់ស្របជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសថានឹងរក្សាឲ្យបានអ្វីដែលសំខាន់បំផុតនោះគឺថាសិទ្ធិមនុស្សគឺនិយាយអំពីទំនាក់ទំនងរវាងរដ្ឋនិងប្រជាជនរបស់ខ្លួនដោយបានដឹងថាមិនមែនរាល់គ្នាមានការយល់ដឹងដូចគ្នានោះឡើយយើងមុខជាប្រឈមនឹងកិច្ចការលំបាកជាច្រើនដែលកើតមកពីការមិនយល់ស្របគ្នានិងប្រហែលជាត្រូវរកមធ្យោបាយដោះស្រាយបញ្ហាដែលកើតមានពីព្រឹត្តិការណ៍ថ្មីៗកាលពីខែកុម្ភៈឆ្នាំ2016សមាជិកប្រសិទ្ធិអាមេរិកាំងចំនួន7រូបមកពីគណៈបកប្រជាធិបតេយ្យបានសរសេរលិខិតចំហដល់គម្រងមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបង្ហាញពីការព្រួយបារម្ភនិងការរំខានចិត្តរបស់ពួកគេទៅលើបញ្ហារំលោភសិទ្ធិមនុស្សនិងការរំលោភបំពានយកដីធ្លីប្រជាពលរដ្ឋហើយនឹងការយាយីសកម្មជនសិទ្ធិមនុស្សនិងបកប្រឆាំងក្នុងប្រទេសកម្ពុជាមួយឆ្នាំក្រោយពីសមាជិកប្រសិទ្ធិអាមេរិកាំងមួយក្រុមនេះបានផ្ញើលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះក្រុមអ្នកតាមដានការវិវត្តក្នុងប្រទេសកម្ពុជាមើលឃើញថាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះកាន់តែធ្លាក់ដុនដាបកាន់តែខ្លាំងឡើងថ្មីៗនេះលោកហ៊ុនសែនបានប្តឹងលោកកឹមសុខ
អ្នកវិភាគនយោបាយម្នាក់ដោយទារលុយចំនួន $500,000ក្រោយពីអ្នកវិភាគរូបនេះធ្វើការអធិប្បាយដែលថាគណៈបកប្រជាជនកម្ពុជាមានជាប់ពាក់ព័ន្ធនឹងការស្លាប់របស់លោកកែមលីអ្នកវិភាគនយោបាយនិងសង្គមដ៏ល្បីល្បាញដែលត្រូវបានគេបាញ់សម្លាប់កាលពីខែកក្កដាឆ្នាំ2016លោក Brad Adams នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីបានចាត់ទុកថាការវាយប្រហារខាងផ្លូវច្បាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រឆាំងលោកកឹមសុខអ្នកវិភាគនយោបាយរូបនេះគឺជាយុទ្ធសាស្ត្របិទមាត់អ្នកបញ្ចេញមតិរិះគន់នៅក្នុងប្រទេសដ៏ក្រីក្រនេះលោកសង្កត់ធ្ងន់ថាលោកហ៊ុនសែនបានធ្វើឲ្យក្រុមអ្នកជំទាស់នឹងរដ្ឋាភិបាលទាំងអស់មានការភ័យខ្លាចមិនហ៊ានរិះគន់រដ្ឋាភិបាលរបស់លោកដោយការប្រើប្រាស់ប្រព័ន្ធតុលាការរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOAអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីសេតវិមាននៅតែមិនស្ដាប់នរណាទាំងអស់តាកតងនឹងបំរាមការធ្វើដំណើររបស់ប្រធានាធិបតីដូណាល់ត្រាំបណ្ដឹងប្រឆាំងប្រធានាធិបតីត្រាំកើតឡើងមិនដល់3សប្ដាហ៍នៃការកាន់តំណែងជាប្រធានាធិបតីរបស់លោកកូរ៉េខាងត្បូងរងសម្ពាធក្នុងការផ្គប់ចិត្តលោកត្រាំលើរឿងពាណិជ្ជកម្មនិងសេចក្តីរាយការណ៍អំពីលោកត្រាំនិងតារាសម្ដែងលោកស្វតសេនេហ្គើរិះគន់គ្នាទៅវិញទៅមកអំពីប្រជាប្រិយភាពរបស់កម្មវិធី Apprentice តទៅនេះលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2ការស្លាប់របស់លោកគីមចុងណាំទំនងជាឃាតកម្មមួយត្រូវអនុញ្ញាតដោយអាជ្ញាធរកូរ៉េខាងជើងមន្ត្រីសហរដ្ឋអាមេរិកម្នាក់និយាយថាប្រទេសរុស្ស៊ីរំលោភលើសន្ធិសញ្ញាស្ដីពីកម្ចាត់មីស៊ីលការបោះឆ្នោតជ្រើសរើសអភិបាលក្រុងចាកាតាហាក់ដូចជានឹងមានធ្វើក្នុងជុំទី2លំដាប់តទៅនេះលោកឈឹមសមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតបាទអរគុណពួកប៉ូលីសនៅក្នុងប្រទេសម៉ាឡេស៊ីនិយាយថាពួកគេចាប់បានស្ត្រីម្នាក់នៅក្នុងការតាក់ទិនជាមួយការធ្វើឃាតបងប្រុសឪពុកជាមួយគ្នាម្ដាយទីទីរបស់មេដឹកនាំកូរ៉េខាងជើងឈ្មោះគីមជុងអ៊ុនពួកប៉ូលីសម៉ាឡេស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាស្ត្រីនេះដែលបានត្រូវខាត់ខ្លួននៅព្រឹកថ្ងៃពុធនេះនៅឯចំណតយន្តហោះអន្តរជាតិនៃរាជធានីម៉ាឡេស៊ីកូឡាឡាំពួរមានឈ្មោះថាឌុនធីហួងនៅលើឯកសារធ្វើដំណើរសេចក្តីថ្លែងការណ៍នេះចែងថាជនជាប់សង្ស័យបានត្រូវឃើញតាមរូបកាមេរ៉ានៅឯអាកាសយានដ្ឋាននេះហើយគាត់នៅតែម្នាក់ឯងនៅពេលត្រូវចាប់ខ្លួននៅថ្ងៃពុធនេះប្រទេសកូរ៉េខាងត្បូងបានបញ្ជាក់ថាជនរងគ្រោះនេះគឺលោកគីមយុងណាំបងប្រុសឪពុកជាមួយគ្នាម្ដាយទីទីរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងណាំធ្លាប់ស្ថិតនៅក្នុងបញ្ជីឈ្មោះមនុស្សដែលនឹងក្លាយទៅជាប្រមុខរដ្ឋនៃប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែឪពុកលោកគឺលោកគីមចុងអ៊ីលមិនចូលចិត្តលោកនៅក្រៅលោកខិតខំព្យាយាមចូលទៅក្នុងប្រទេសជប៉ុនដោយប្រើលិខិតឆ្លងដែនคล้ายៗដើម្បីទៅទស្សនាកន្លែងលេងកំសាន្ត Disneyland ក្នុងទីក្រុង Tokyo កាលពីឆ្នាំ2001លោកជាអងជុនហ៊ីអ្នកនាំពាក្យនៃក្រសួងបង្រួបបង្រួមជាតិរបស់ប្រទេសកូរ៉េខាងត្បូងបាននិយាយថាវាហាក់ដូចជាប្រកាសហើយថាបរិសដែលបានត្រូវធ្វើឃាតនោះឈ្មោះគីមយ៉ុងណាំមន្ត្រីជាន់ខ្ពស់ម្នាក់នៃសិទ្ធិវិមានបាននិយាយការពីថ្ងៃអង្គារថាសន្តិភាពរវាងប្រទេសអ៊ីស្រាអែលនិងជនជាតិប៉ាឡេស្ទីនមិនមែនជាការចាំបាច់ត្រូវតែមានឡើងតាមរយៈដំណោះស្រាយរដ្ឋពីរទេហើយថាវាអាស្រ័យទៅលើភាគីទាំងពីរដែលត្រូវសម្រេចនៅក្នុងការនិយាយត្រួសត្រុសមួយប្រាប់ពួកអ្នកកាសែតនៅមុនទស្សនកិច្ចនៅថ្ងៃពុធនេះក្នុងរដ្ឋធានី Washington ដោយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu មន្ត្រីរូបនេះបាននិយាយថាសហរដ្ឋអាមេរិកនឹងមិនដាក់កំណត់អ្វីដែលជាលក្ខខណ្ឌនៃសន្តិភាពទេមន្ត្រីរូបនេះបាននិយាយថាដំណោះស្រាយរដ្ឋពីរដែលមិននាំឲ្យមានសន្តិភាពមិនមែនជាគោលដៅមួយដែលនរណាម្នាក់ចង់ឲ្យបានសម្រេចទេសន្តិភាពជាគោលដៅទោះណាវាមាននៅក្នុងទម្រង់នៃដំណោះស្រាយរដ្ឋពីរនេះប្រសិនបើនេះជាអ្វីដែលភាគីទាំងពីរចង់បានឬអ្វីផ្សេងទៀតប្រសិនបើនេះជាអ្វីដែលភាគីចង់បានដែរនោះយើងនឹងជួយពួកគេគោលចំហជាផ្លូវការរបស់សហរដ្ឋអាមេរិកដែលមានយូរយារមកហើយគឺថាប្រទេសអ៊ីស្រាអែលនិងជនជាតិប៉ាឡេស្ទីនគួរធ្វើការចរចាគ្នា
ឲ្យមានកិច្ចព្រមព្រៀងមួយដែលមានការបែងចែកជារដ្ឋពីរដែលទំនោរជានឹងទុកឲ្យជនជាតិប៉ាឡេស្ទីនត្រួតត្រាតំបន់កាហ្សាផ្នែកទាំងអស់ឬផ្នែកខ្លះនៃតំបន់ត្រូវខាងលិចនៃទន្លេយូដាននិងផ្នែកខាងកើតនៃទីក្រុងយេរូសាឡិមដែលពួកប៉ាឡេស្ទីនចង់យកធ្វើជារដ្ឋធានីរបស់ពួកគេអង្គការសហប្រជាជាតិក៏បានគាំទ្រដល់ដំណោះស្រាយរដ្ឋពីរនេះដែរកិច្ចចរចាសន្តិភាពចុងក្រោយមកអស់បានរលំជិត3ឆ្នាំមកហើយដោយមិនបានសម្រេចកិច្ចព្រមព្រៀងអ្វីឡើយមន្ត្រីសេដ្ឋវិមាននិយាយថារុស្ស៊ីបានរំលោភសន្ធិសញ្ញាចំណាស់30ឆ្នាំដោយបានពង្រីកកម្ចាត់កំណត់គោលដៅជាក់លាក់សហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីបានធ្វើសន្ធិសញ្ញាកាលពីឆ្នាំ1987ស្ដីពីអាវុធបរមាណូប្រតិបត្តិការមជ្ឈុំនិងអន្តរទ្វីបដោយព្រមព្រៀងគ្នាមិនផលិតសាកល្បងកម្ចាត់បាញ់នៅលើដីដែលវងប្រតិបត្តិការពីដែលមានវងប្រតិបត្តិការពី500ទៅ5,500 គីឡូម៉ែត្រលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណការរាប់សន្លឹកឆ្នោតយ៉ាងឆាប់រហ័សតកតងនឹងលទ្ធផលនៃការបោះឆ្នោតនៅថ្ងៃពុធនេះដើម្បីជ្រើសរើសអភិបាលរដ្ឋធានីចាកាតានៃប្រទេសឥណ្ឌូនេស៊ីបង្ហាញថាការប្រកួតប្រជែងរវាងបេក្ខជននឹងឈានដល់ការបោះឆ្នោតជុំទី2នៅខែមេសាការស្ទង់មតិបង្ហាញថាលោកបាស៊ូគីអាហុកយ៉ាហាជាបុណាមាដែលកំពុងកាន់តំណែងនាំមុខដោយបានសម្លេងឆ្នោតគ្រប់គ្រងជាង 40% នៃសន្លឹកឆ្នោតសរុបលោកអានីសបាសវីដានបានសម្លេងគ្រប់គ្រងបន្ទប់គឺមានភាគរយតិចជាងលោកបុណាមាបន្តិចបន្តួចប៉ុណ្ណោះរីឯលោកអេហ្គាសហារីមូទីយូដូយូណូបានជាប់លេខ3ហើយបានសម្លេងគ្រប់គ្រងប្រហែល 15% ប្រធានាធិបតីហ្វីលីពីនលោករ៉ូឌ្រីហ្គោឌូតេតេបានបន្ធូរបន្ថយយុទ្ធនាការប្រឆាំងនឹងគ្រឿងញៀនដល់ប្រឡាយរបស់លោកដោយសារតែការប្រតិបត្តិខុសរបស់ពួកប៉ូលីសនិងសញ្ញានៃការសង្ស័យពីសាធារណជនលោកឌូតេតេអាយុ72ឆ្នាំជាអតីតអភិបាលក្រុងដែលមានមាត់ឆៅបានសន្យាថានឹងសម្លាប់អ៊ុក្រិតជនឲ្យបាន100,000នាក់និងលុបបំបាត់ចោលការប្រើប្រាស់គ្រឿងញៀនឲ្យបាននៅខែក្រោយយ៉ាងណាក៏ដោយគតិការឡៃរបស់លោកឌីតាទេបានប្រកាសថានៅចុងខែមករានេះក្រុមប៉ូលីសដែលធ្វើការក្នុងយុទ្ធនាការប្រឆាំងនឹងគ្រឿងញៀននេះត្រូវបានព្យួរពីការងារគម្រោងកិច្ចពិភាក្សាសន្តិភាពប្រទេសសេរីដែលក្រុមនៅធ្វើនៅថ្ងៃពុធនេះនៅក្នុងប្រទេសកាហ្សាក់ស្ថាននោះបានត្រូវពន្យារពេលរហូតដល់ថ្ងៃប្រហ័សក្រសួងការបរទេសកាហ្សាក់ស្ថានមិនបានធ្វើការពន្យល់អំពីការកែប្រែនេះទេប្រធានបទសំខាន់នៃកិច្ចពិភាក្សាគ្នានៅរដ្ឋធានីអាស្តាណានៃប្រទេសកាហ្សាក់ស្ថាននោះគឺជាផ្នែកមួយនៃកិច្ចព្រមព្រៀងបတ်ឈប់បាញ់គ្នាដែលចូលជាធរមានកាលពីខែធ្នូឆ្នាំមុនក្នុងកិច្ចប្រជុំពីមុននៅក្នុងរដ្ឋធានីអាស្តាណាកាលពីខែមករាប្រទេសរុស្ស៊ីអ៊ីរ៉ង់និងទួរគីបានយល់ព្រមធ្វើជាអ្នកសង្កេតការឈប់ធ្វើជាអ្នកសង្កេតការកិច្ចឈប់បាញ់គ្នានេះរដ្ឋតិយត្តនៃទេខ្លួនរបស់ប្រទេសអ៊ីរ៉ង់គឺប្រអម្ចាស់រីសាប៉ាឡាវីជំរុញឲ្យប្រទេសអាមេរិកនិងប្រទេសអ៊ីស្រាអែលកុំឲ្យធ្លាក់ក្នុងអន្ទាក់ដោយបង្កជម្លោះយោធាជាមួយរដ្ឋាភិបាលនៃប្រទេសអ៊ីរ៉ង់កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទីតាមរលកវិទ្យុ31និង